โอเคบางคนสดับบานนะบางคนนะโอเคยังไงโอเคมุนนังกะชลายตอบในหาทาวิดีโอคลิปกะโดยที่หาทาสมเลงกับยาวบางคนใส่บ่าตะกันบางคนจะบรอดขมายชิมขมายจุ่มไปพบโลกบ่ามาทาตะขนุปเตะกลายปเตะจุ่มไปพบโลกตำนองบ่าคือกลายไปสดับสมเลงดอกะทาដល់សហាយខុសខើហើយដល់ឈឺចាប់នឹងទៅយើងកាន់តែយល់ច្បាស់ពីបំណងហ៊ុនសែនហើយយល់ច្បាស់ពីអារម្មណ៍របស់ហ៊ុនសែនថាហ៊ុនសែនពេលនេះគាត់កំពុងតែគិតយ៉ាងម៉េចចំពោះប្រជាពលរដ្ឋខ្មែរយើងហើយគិតយ៉ាងម៉េចចំពោះជោគវាសនានៃប្រទេសជាតិខ្មែរយើងមុននឹងដល់ចំណុចនេះខ្ញុំទាញរឿងថយក្រោយបន្តិចនៅក៏ហៅថាតើតើនឹងព្រឹត្តិការថយក្រោយបន្តិចក្រោយពីថ្ងៃទី11បាទក្រោយពីថ្ងៃទី11សីហាកន្លងទៅបងប្អូនបាទកាលពីថ្ងៃអាទិត្យហើយថ្ងៃនេះថ្ងៃអង្គារបងប្អូន3ថ្ងៃកន្លងទៅហ្នឹងក្រោយពីបងប្អូនបានឃើញព្រឹត្តិការដល់កក្រើកញាប់ញ័រនៅកូរ៉េខាងត្បូងជប៉ុននិងជុំវិញពិភពលោកសួរថាបងប្អូនខ្មែរទាំងអស់គ្រប់រូបមានអារម្មណ៍យ៉ាងណាណាខ្ញុំសួរអារម្មណ៍បងប្អូនមានអារម្មណ៍យ៉ាងណារំភើបញាប់ញ័រត្រេកអរចង់ចូលរួមចង់គាំទ្រឬក៏បងប្អូនមានអារម្មណ៍ភ័យខ្លាចឬក៏បងប្អូនគិតថាអានឹងសិតតែជារឿងសំដែងរឿងគេជួលឲ្យមកសំដែងឬយ៉ាងណានេះហាក់គឺជាអ្វីដែលខ្ញុំចង់ចោទសួរទៅបងប្អូនទាំងអស់គ្នាចូលរួមឆ្លើយជាមួយខ្ញុំបាទចំណុចទាំងនេះហើយដែលខ្ញុំចង់ធ្វើការទាញជាតលហិកមកបញ្ជាក់បងប្អូនថាមូលហេតុដែលហ៊ុនសែនភ័យស្លន់ស្លោបាទភ័យស្លន់ស្លោមកដល់ពេលនេះគឺដោយសារតែចលនានៃខ្មែរនៅក្រៅប្រទេសខ្មែររួបរួមជាតិបងប្អូនចលនានៃខ្មែររួបរួមជាតិគឺចូលរួមពាក់អាវជាតិទាំងអស់គ្នាអត់មានពាក់អាវប៉ះអាវពួកណារីបងប្អូនហើយហេតុអីបានជាគាត់ចូលរួមចលនារួបរួមជាតិពាក់អាវជាតិទាំងអស់នេះគឺដោយសារតែគាត់ស្រឡាញ់ទឹកដីស្រឡាញ់មាតុភូមិក៏ដូចជាស្រឡាញ់ប្រជាពលរដ្ឋរបស់គាត់ព្រោះគាត់ជាខ្មែរឈាមជ័រជាខ្មែរមានឪពុកម្ដាយជាដូនជាតាម៉ែឪជាទូជាលោកជាលៀននៅស្រុកខ្មែរគាត់ជាខ្មែរទៅណាមកណាក៏គេនៅស្គាល់គាត់ថាគាត់ជាខ្មែរមានប្រទេសមានភាសាប្រពៃណីវប្បធម៌ច្រើនដល់ហើយគាត់គិតដល់ចំណុចមួយថាចំអញជាខ្មែរដែរសួរថាតើនៅបន្តឲ្យមេដឹកនាំផ្ដាច់ការត្រកូលហ៊ុនហ្នឹងយកទឹកដីខ្មែរហ្នឹងយកទៅលក់ឲ្យបរទេសបន្តទៀតឬយ៉ាងណាឬក៏រកវិធានការដើម្បីទប់ទល់ជាមួយហ៊ុនសែនដើម្បីកុំឲ្យហ៊ុនសែនបំផ្លាញចិត្តបំផ្លាញទឹកដីខ្មែរយើងតទៅទៀតព្រោះបងប្អូនត្រូវយល់ថាអាយុជីវិតបងប្អូនទាំងអស់គ្នាណាអាចបាត់បង់បានអាចស្លាប់ហើយកើតទៀតបងប្អូនណាប៉ុន្តែទឹកដីរបស់យើងស្លាប់ហើយមិនអាចបាត់បង់ហើយមិនអាចត្រឡប់មកវិញបានទេបាទជំរាបសួរបងប្អូនទាំងគ្នាមកជួបមកក្រោយលក្ខណៈច័ន្ទសូរិយានារីអំនឹងបងប្អូនផ្សេងទៅយល់ថាជីវិតរបស់យើងស្លាប់ហើយកើតទៀតតែជាតិយើងបាត់បង់ហើយមិនអាចត្រឡប់មកវិញបានចេះស្ដែងបងប្អូនឃើញទឹកដីប្រវត្តិសាស្ត្ររបស់យើងមួយចំនួនធំដែលបាត់បង់ទៅកម្មទៅក្រោមការគ្រប់គ្រងរបស់យួនហើយទឹកដីវៀតណាមទឹកដីកម្ពុជាក្រោមទឹកដីកូសាំងស៊ីនហ្នឹងសួរថា75ឆ្នាំកន្លងមកនេះសួរថាយើងបោះបង់ទឹកដីយើងហើយនៅថាយើងមិនទាន់បោះបង់ទេសួរថាលំបាកទេក្នុងការទាមទារយកទឹកដីមកវិញចំឡើយឆ្លើយថាលំបាកលំបាកណាស់ទៀមទាការលះបង់អាយុជីវិតទៀមទាការលះបង់ការជួបរួមទាំងកម្លាំងកាយកម្លាំងចិត្តថាវិការគ្រប់បែបគ្រប់យ៉ាងដើម្បីជួបរួមទៀមទានៅអធិបតេយ្យភាពរបស់ខ្លួនមកវិញគឺបានន័យថាកាលណាបំបត្តិបង់ទៅហើយវាលំបាកណាស់អាចចំណុចនឹងហើយដែលក្នុងនាមយើងជាកូនខ្មែរដែលយើងមានប្រលឹងជាឈាមខ្មែរអង្គរទាំងអស់គ្នាបាទជាខ្មែរអង្គរទាំងអស់គ្នាមានការជាចាក់ដល់យល់ឃើញថាពពកបរិបស់យើង
មហាវីរៈស័ក្តិរបស់យើងវរៈបព្វជិតរបស់យើងបានកសាងទឹកដីការពារទឹកដីឲ្យគង់វង្សបន្សល់ទុកឲ្យពួកយើងចំនួនក្រោយដើម្បីថែរក្សាការពារបន្តទៀតតែបើយើងមិនបានចូលរួមថែរក្សាការពារទេបែរជាយើងចូលរួមសំកំណត់ដើម្បីឲ្យបាត់នៅទឹកនៅដីនៅគេមរតកដូនតារបស់យើងសួរថាតើយើងជាស្អីមែនទេបងប្អូនក្នុងនាមយើងជាឈាមខ្មែរប្រលឹងនៃខ្មែរអង្គរណាជាអ្នកសាងនៅប្រាសាទអង្គរមាត់រាប់ពាន់ប្រាសាទនេះសួរថាតើយើងស័ក្តិសមជាកូនខ្មែរទេស័ក្តិសមជាឈាមខ្មែរទេថាពីអស័ក្តិសមទេចំណុចទាំងអស់ហ្នឹងដូចខ្ញុំរៀបរាប់ដល់ណាជាកតាលីករមួយដ៏មានឥទ្ធិពលបំផុតដែលជំរុញឲ្យបងប្អូនខ្មែរជនរួមជាតិខ្មែរជុំវិញពិភពលោកគឺផ្ដើមចេញពីបងប្អូនយុវជនយុវនារីកូរ៉េខាងត្បូងនិងជប៉ុនជាដើមចមធ្វើឲ្យខ្មែរជុំវិញពិភពលោកក៏ក្រើកញាប់ញ័របាទរួមទាំងខ្មែរក្នុងប្រទេសក៏ចូលរួមអបអរសាទរដែរបើមានលទ្ធភាពហ៎ពុទ្ធាលប family មានលទ្ធភាពនៅក្នុងស្រុកអស់ពួកគាត់នឹងក្រោកឡើងរាប់លាននេះបើមានលទ្ធភាពណាអាចអាញាធោស្រុកខ្មែរគេអនុញ្ញាតឲ្យច្បាប់ឲ្យធ្វើឲ្យជួបជុំគ្នាអីចម្ដាំលាក់រឡាឬក៏មានកាហៅថាមានមេកាយណាមួយដឹកនាំច្បាស់លាស់គាត់នឹងពួកគាត់នឹងក្រោកឡើងទូទាំងប្រទេសព្រោះក្រោកឡើងដើម្បីពុបប្រហែកសង្គ្រោះជាតិមាតុភូមិរបស់ខ្លួនមិនមែនពុបប្រហែកគណៈបកណាទេមិនពុបប្រហែកភាគីណាទេមែនទេគឺជាពុបប្រហែកសង្គ្រោះជាតិមាតុភូមិរបស់យើងក្នុងនាមយើងជាប្រជាពលរដ្ឋម្នាក់ៗយោងតាមច្បាប់រដ្ឋធម្មនុញ្ញគឺមានកាតព្វកិច្ចចូលរួមការពារទឹកដីរបស់ខ្លួនបាទបងប្អូនមិនតែពួកកងទ័ពទេណាគឺប្រជាពលរដ្ឋទាំងពីរភេទមានកាតព្វកិច្ចចូលរួមការពារជាតិឈឺឆ្អែតចំពោះជាតិមាតុភូមិរបស់គ្នាមិនថាតែខ្ញុំនៅក្រៅប្រទេសទេបងប្អូនក្នុងប្រទេសបងប្អូននៅទីផ្សេងៗក៏ចូលរួមជាមួយគ្នាដែរការចូលរួមចំណែកដើម្បីពុបប្រហែកសង្គ្រោះជាតិការពារជាតិគឺយើងចូលរួមបានគ្រប់ក៏ហៅថាគ្រប់បំណែកគ្រប់វិស័យទាំងអស់ចូលរួមតាមរយៈកម្លាំងកាយកម្លាំងចិត្តថាវិការទឹកចិត្តជំរុញគ្រប់បែបគ្រប់យ៉ាងនេះហើយជាមហាចលករមួយដ៏ធំរួមចំណែកធ្វើឲ្យគេហៅថាធ្វើឲ្យកម្លាំងនៃព្យុះមហាសង្គ្រាមនឹងកើតឡើងពិតប្រាកដចំពោះមាតុភូមិរបស់ខ្មែរយើងបាទបងប្អូនត្រូវយល់ត្រូវយល់ថាគ្មានគេហៅថាគ្មានលទ្ធផលណាមួយគ្មានជោគជ័យណាមួយដែលយើងទទួលបានដោយសារយើងទៅអង្គុយបន់ស្រន់ទៅអង្គុយបួងសួងទៅសំពះអង្វរករគេឲ្យគេប្រគល់ឬផ្ដល់នៅជ័យជំនះឬក៏ផ្ដល់នៅទឹកដីមកឲ្យយើងនោះទេគឺមានតែការក្រោកឡើងការដែលយើងធ្វើសកម្មភាពហ្នឹងហើយបងប្អូនខ្ញុំសូមគាំទ្រយ៉ាងខ្លាំងក្លាជាទីបំផុតចំពោះកិច្ចកម្មរបស់បងប្អូនខ្មែរជុំវិញពិភពលោកខ្ញុំនិយាយចឹងបងជុំវិញពិភពលោកដែលបានរួមចំណែកការពារជាតិសង្គ្រោះជាតិមាតុភូមិរបស់ខ្លួនគឺពាក់អាវជាតិទាំងអស់គ្នាដើម្បីសង្គ្រោះជាតិមាតុភូមិរបស់ខ្លួនគឺខ្ញុំគឺមានក្តីមោទនភាពខ្លាំងក្លាជាទីបំផុតបងប្អូនចំណុចហ្នឹងហើយខ្ញុំនិយាយនឹងក៏ខ្ញុំក៏ក្តួលដែរបាទឃើញបងប្អូនចូលរួមគ្រប់បែបគ្រប់យ៉ាងជុំវិញពិភពលោកការដែលបងប្អូនបង្ហាញកម្លាំងនៃការមិនគាំទ្រទៅលើមេរងនំបដិការមេរងនំបដិការដែលបង្កើតនៅកិច្ចព្រមព្រៀងណាខ្ញុំនិយាយច្រើនដងហើយអាកិច្ចព្រមព្រៀងខុសច្បាប់បងប្អូនទៅយល់តាំងពី82 83 85 99 2005សុទ្ធតែជាកិច្ចព្រមព្រៀងធ្វើឲ្យបាត់បង់ទឹកហើយនឹងដីបងប្អូនបាត់បង់ផលប្រយោជន៍ខ្មែរយើងណាបងប្អូនទៅយល់អាកិច្ចព្រមព្រៀងហ្នឹងនឹងនិយាយពីរឿងកិច្ចព្រមព្រៀងទៀតហើយបើនិយាយភាសាដតីក្រៅពីរឿងកិច្ចព្រមព្រៀងគេនិយាយថាសម្បត្តិណាដីសម្បត្តិ19 99ឆ្នាំ50ឆ្នាំ30ឆ្នាំទៀតអានោះក៏សុទ្ធសឹងតែជាហានិភ័យដើម្បីគប់សំជាមួយនឹងអាកិច្ចព្រមព្រៀងហ្នឹងធ្វើឲ្យទឹកដីរបស់យើងរលាយឆាប់ឆាប់ជាទីបំផុតតាមអ្វីដែលយើងមើលឃើញជាក់ស្ដែងហ្នឹងហើយខ្ញុំលើកឡើងនៅចំណុចក្តៅចំណុចរសើបចំណុចអត្ថភាពនៃទឹកដី
របស់យើងក្នុងនាមយើងជាកូនខ្មែរប្រឈមនឹងវិនាសកម្មប្រឈមនឹងការបាត់បង់ប្រឈមនឹងការហៅថាបដូរម្ចាស់ថ្មីបដូរម្ចាស់ថ្មីបដូរអ្នកគ្រប់គ្រងថ្មីទាំងអស់នឹងហើយដែលធ្វើឲ្យបងប្អូនខ្មែរជួបវិញពិភពលោកមានការឈឺចាប់ញុកលឺសំឡេងបងប្អូនគាត់និយាយថាគាត់អត់មានគណៈបកនយោបាយទេគាត់ក្នុងនាមជាកូនខ្មែរគាត់ឈឺចាប់គាត់ខ្លាចគាត់បារម្ភគាត់ព្រួយខ្លាចបាត់បង់ទឹកដីពួកប្រវត្តិសាស្ត្របានបង្ហាញយ៉ាងច្បាស់កន្លែងបងប្អូនរឿងធ្វើស្រែប្រវាស់សង់ផ្ទះជាមួយយួនណាមហន្តរាយតាំងពីជ័យជេតថាទី2រហូតមកដល់សីហនុរហូតមកដល់ហ៊ុនសែនសង់ថ្ងៃនេះដែលជាមានដំណាំផ្ដាច់ការកំពូលបំផុតហើយរយៈពេលយូរជាងគេធ្វើឲ្យបាត់បង់ខូចខាតទឹកដីច្រើនជាងគេគឺហ៊ុនសែននឹងទាំងអស់បងប្អូនបងប្អូនយល់ច្បាស់ជាងខ្ញុំទៅទៀតខ្ញុំនិយាយនេះគ្រាន់តែជាចំណុចមួយជាជ្រុងមួយដែលខ្ញុំយល់ឃើញហើយខ្ញុំយកមកនិយាយចែករំលែកទេប៉ុន្តែបងប្អូនមានគំនិតប្រសើរជាងខ្ញុំលើសខ្ញុំជាងនេះរាប់រយរាប់ពាន់ដងទៅទៀតបានបងប្អូនចូលរួមចំណែកជួយជាតិមាតុភូមិរបស់ខ្លួនខ្ញុំសូមគាំទ្រដោយបេះដូងរបស់ខ្ញុំប្រាប់ទៅបងប្អូនថាអ្វីដែលបងប្អូនលះបង់អ្វីដែលបងប្អូនចូលកំពុងតែចូលរួមកំពុងតែលះបង់គឺជាការចូលរួមគឺជាការលះបង់មួយដ៏ត្រឹមត្រូវបំផុតដែលពិភពលោកណាក៏គេស្វាគមន៍ដែរបងប្អូនជួនជាតិណាជាតិសាសនាក៏បងប្អូននិយាយសួរនាំទៅមកនៅប្រទេសសេរីដូចនៅកូរ៉េខាងត្បូងនៅជប៉ុននៅបារាំងនៅអឺរ៉ុបឬក៏នៅអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់នេះសួរថាតើអ្វីដែលយើងធ្វើនេះខុសទេបងអូនសួរប្រទេសគេអស់ហ្នឹងពួកគេបានឯករាជ្យគេបានអធិបតេយ្យភាពម្ចាស់ការខ្លួនគេទទួលបាននៅគេហៅថាលទ្ធិប្រជាធិបតេយ្យសង្គមនីតិរដ្ឋមួយពិតប្រាកដមិនមែនដោយសារបន់ស្រន់បួងសួងទេដោយសារការចូលរួមដោយសារការលះបង់របស់ពុទ្ធបរិសុទ្ធរបស់គេប្រជាពលរដ្ឋរបស់គេផ្ដើមចេញពីយុវជនយុវនារីទាំងអស់គ្នានឹងហើយកម្លាំងចលករដែលមានសក្តានុពលធម្មពលជាទីបំផុតគឺយុវជននេះឯងយុវជនគឺជាតំពាំងស្នងរស្មីអ្នកបន្តវេននៃការដឹកនាំប្រទេសជាតិពួកខ្ញុំចំនួនមុនស្លាប់ទៅតែប្អូនប្អូនចំនួនក្រោយគឺជាអ្នកបន្តវេនការពារទឹកដីសួរថាតើនរណាម្នាក់ដែលចង់បាត់បង់ទឹកដីរបស់ខ្លួននរណាម្នាក់ដែលមិនឈឺចាប់ពេលឃើញគេយកទឹកដីយកទៅដាក់លក់ពុះជ្រាកលួសឲ្យអានេះលក់ឲ្យអានោះគ្រប់បែបយ៉ាងយកទៅឯណារកស៊ីរួមគ្នាដាក់អីខ្ញុំសុទ្ធសឹងតែជារឿងមួយដែលជាចាំបំផុតហើយអារឿងភាសាដូចថាអភិវឌ្ឍរួមគ្នារកស៊ីចូលគ្នារកអីណាយនៃភាសាកែសម្រួលភាសាឲ្យស្រួលស្ដាប់ទេប៉ុន្តែបើយើងនិយាយទៅតាមយុទ្ធសាស្ត្រគោលដៅយុទ្ធសាស្ត្រនិងមហិច្ឆតាធំធេងរបស់គេមកធំបំផុតគឺហោជីមិញហោជីមិញមាននយោបាយមួយមហិច្ឆតានយោបាយរបស់ហោជីមិញធំបំផុតគឺលេបទឹកដីកម្ពុជានឹងលាវឲ្យខាងតែបានបងប្អូនទៅយល់កាលថានយោបាយឌូចិនផ្ទះមួយមានដបូល3បងប្អូនណាដបូលវៀតណាមដបូលកម្ពុជានិងដបូលលាវគេរួមគ្នាទៅជាប្រទេសតែមួយនៅឥណ្ឌូចិនចូលម្ដងគេប៉ុណ្ណឹងគេចង់ខ្លាចប្រទេសគេទៅជាមហាអំណាចមួយដ៏ធំហើយទៅរួមគ្នាសួរថាយើងខ្មែរនៅណាក្នុងនាមប្រជាពលរដ្ឋខ្មែរយើងហ្នឹងយើងបានគិតដល់ឈាមពពកបរិសយើងអាយុជីវិតរបស់ពពកបរិសយើងដែលលះបង់ច្រើនណាស់ដើម្បីទឹកដីមួយនេះណាតម្រាំបានទឹកដីគួងវងប៉ុណ្ណេះគឺគាត់លះបង់ខ្ពស់ណាស់បងប្អូនយកអាយុជីវិតសាច់ស្រស់ឈាមស្រស់បូជាដើម្បីការពារទឹកដីការពារជាតិមាតុភូមិបន្សល់ទុកឲ្យពួកយើងអញ្ចឹងទេក្នុងនាមយើងជាអ្នកចំនួនក្រោយអ្នកបន្តវេនយើងអត់ត្រូវឲ្យបាត់បង់ក្នុងចំនួនយើងនេះជាដាច់ខាតត្រូវតែចូលរួមគ្នាគ្រប់លទ្ធភាពដែលអាចធ្វើបានបងប្អូនខ្លះថាចូលរួមយ៉ាងម៉េចធ្វើយ៉ាងម៉េចបើអំណាចនៅលើគេកាភ្លើងនៅលើគេគ្រប់បែបគ្រប់យ៉ាងនៅលើគេបងប្អូនត្រូវយល់ថានៅលើលោកនេះគ្មានអំណាចផ្ដាច់ការណាមានជីវិតអមតៈទេបងប្អូនអត់មានអមតៈទេបើមិនដួលរំលំដោយសារប្រជាពលរដ្ឋទម្លាក់អំណាចទេក៏ដួលរំលំដោយច្បាប់ធម្មជាតិដែរมันអាចបកកាយបានទេបងប្អូនត្រូវចងចាំចំណុចនេះហើយបែបបងប្អូនត្រូវតែចិញ្ចឹមចិត្តចូលរួមការពារជាតិទឹកដីរបស់ខ្លួន
កុំឲ្យមានឈ្មោះថាយើងរួមកំណត់ក្បត់ជាតិខ្លួនឯងបងប្អូនណាក្បត់ជាតិខ្លួនឯងខ្ញុំសូមជម្រាបបងប្អូនឲ្យបានច្បាស់នៅចំណុចហ្នឹងកុំយកហេតុផលថាគេមានក៏ភ្លើងគេមានអំណាចយើងដឹងហើយថាអំណាចផ្ដាច់ការគេតែងតែបង្កើតនៅកាហើយយន្តការនៃការពៀអំណាចរបស់គេតាមរយៈនៃការពង្រឹងកងកម្លាំងប្រដាប់អាវុធឲ្យទៅជាកងកម្លាំងប្រដាប់អាវុធផ្ទាល់ខ្លួនរបស់ពួកគេមិនមែនជាកងកម្លាំងប្រដាប់អាវុធរបស់ជាតិពជាជនคล้ายទៅជាឧបករណ៍របស់គេនយោបាយរបស់គេគេចង់ប្រើពេលណាគេចង់ប្រាស់ពេលណាគេចង់បោកប្រាស់គេចង់កេងប្រវ័ញ្ចគេចង់ធ្វើយ៉ាងម៉េចស្រេចតែគេអញ្ចឹងសួរថាបងប្អូនខ្មែររាប់លានអ្នកហ្នឹងបងប្អូនខ្មែររាប់លាននេះអត់មានតិចទេហើយអត់មានភ្នែកទេអត់មានវិញ្ញាណអត់មានខួរក្បាលទេឬក៏ខួរក្បាលវិញ្ញាណហ្នឹងវាដោទៅជាខួរបកងខួរបកាខួរក្តាមអស់ហើយឬយ៉ាងម៉េចខ្ញុំនៅតែមានសុតិទ្ធិនិយមថាបងប្អូនខ្មែរមិនស្ថិតនៅក្នុងកម្រិតនេះទេនេះគ្រាន់តែជាការលើកឡើងរបស់ខ្ញុំទេសង្ឃឹមថាបងប្អូនកំពុងតែមានការឈឺចាប់កំពុងតែមានអារម្មណ៍ពុះកញ្ជ្រោលនៅក្នុងចិត្តថាថ្ងៃណាមួយមានឱកាសថ្ងៃណាមួយមានឱកាសអញនឹងកោកឡើងដល់អ្នកគ្រាដើម្បីការពារជាតិទឹកដីសង្គ្រោះជាតិមាតុភូមិរបស់ខ្លួនឲ្យខានតបាត់នេះហើយគឺជាអ្វីដែលខ្ញុំចង់បានបំផុតខ្ញុំនិយាយខ្ញុំស្រែកគឺចង់បង្ហាញឲ្យបងប្អូនបញ្ញាក់ស្មារតីបញ្ញាក់អារម្មណ៍បងប្អូនថាបងប្អូនក៏ចង់និយាយដូចខ្ញុំដែរដើម្បីឲ្យវាធូរទ្រូងដំណាក់កាលដំបូងនៃការចាស់ផ្ដើមរបស់យើងគឺយើងនិយាយយើងនិយាយយើងបញ្ញាក់ស្មារតីឲ្យបងប្អូនកូនខ្មែរនឹងមានចំណាប់អារម្មណ៍នៅចំណុចនេះឥឡូវទៅឡប់មកវិញរឿងសំឡេងរឿងសារគម្រាមកំហែងរបស់ហ៊ុនសែនបងប្អូននៅចាំទេបងប្អូននៅចាំតែ2005ក្នុងឆ្នាំ2005ណាពេលនោះគឺមិនទាន់មានបណ្ដាញសង្គម Facebook ទេបងប្អូនអ៊ីនធឺណិតមានលួចប្រើតាមតំបន់ព្រះទីលួចតលួចអីចាប់សេតឡាយតាមតំបន់ព្រះអីមានភ្ជាប់ដោយអ៊ីនធឺណិតអីតាមគេហៅថាគេភ្ជាប់តាមកុំព្យូទ័របងប្អូនជាលក្ខណៈជា network តាមកុំព្យូទ័រនឹងមានព័ត៌មានខ្លះនៅក្នុង Facebook នឹងនៅក្នុងកុំព្យូទ័រនឹងប៉ុន្តែมันមានភ្ជាប់តាមទូរស័ព្ទដៃ smartphone ដូចសោះថ្ងៃនេះទេសម័យនោះបាទសម័យនោះឲ្យព័ត៌មានខ្លះក៏มันបានចុះផ្សាយទូលំទូលាយនៅក្នុងអាបណ្ដាញបច្ចេកវិទ្យានឹងដែរបងប្អូននៅ2005ដែរបងប្អូនដឹងថាឆ្នាំ2005បងប្អូនតាំងតែឆ្នាំ1999ជាឆ្នាំដែលយើងឈឺចាប់យ៉ាងម៉េចទេបងប្អូនពេលនោះខ្ញុំនៅចាំបងប្អូនខ្ញុំនៅចាំខ្ញុំនៅគេហៅថាខ្ញុំមានវ័យគេហៅថាវ័យជាង20ឆ្នាំដែរហើយពេលនោះខ្ញុំលើសមាជិករដ្ឋសភាគណៈបកប្រឆាំងខ្ញុំហៅថាគណៈបកប្រឆាំងចឹងចុះពួកគាត់ការពារផលប្រយោជន៍ជាតិទឹកដីនៅក្នុងរដ្ឋសភាបងប្អូនប្រឆាំងចំទាស់ទៅលើច្បាប់នឹងច្បាប់នៃការចុះកិច្ចព្រមព្រៀងអភិវឌ្ឍរួមគ្នាដែលហៅកាត់ថា CLV ហ្នឹងបងប្អូននៅតំបន់ព្រៃកោនហ្នឹងពួកគាត់និយាយថាការដាក់រួមគ្នាគឺជាហានិភ័យធ្វើឲ្យបាត់បង់ទឹកដីទៅថ្ងៃក្រោយជាក់ជាមិនខានទៅហ្នឹងពេលហ្នឹងសមាជិករដ្ឋសភាបកប្រឆាំងក៏ស្រែកនៅក្នុងសភាបងប្អូនបើមាន Facebook មានបណ្ដាញសង្គមដូចសពថ្ងៃមិនបឹកក៏តើកញាប់ញ័រពេលណាទេពេលនោះយ៉ាងណាទេបងប្អូនហើយមិនដឹងថាបងប្អូនក្រោកឡើងពេលនឹងបាតកម្មប្រឆាំងយ៉ាងណាទេពោះជាវាចាស់ហើយភ័យបងប្អូនមិនធម្មតាទេយើងដឹងថាកិច្ចព្រមព្រៀង82 83 85វាខុសច្បាប់ទៅហើយក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស$23,191គេបានបញ្ជាក់ប្រាប់ហើយថារាល់កិច្ចព្រមព្រៀងទាំងឡាយណាដែលចុះមុនកិច្ចព្រមព្រៀង91ហ្នឹងគឺជាកិច្ចព្រមព្រៀងខុសច្បាប់រដ្ឋាភិបាលថ្មីដឹកនាំក្រោយពីបោះឆ្នោតឆ្នាំ93ត្រូវតែលុបចោលសួរមកដល់ពេលនេះហ៊ុនសែនលុបទេអត់លុបទេរឹតរឹងតែបង្កើនមិត្តភាពទំនាក់ទំនងរហូតដល់ចុះកិច្ចព្រមព្រៀងបន្ថែមនៅឆ្នាំ99ហ្នឹងថែមទៀតសួរថាហ៊ុនសែនរំលោភនៅកិច្ចព្រមព្រៀងអន្តរជាតិកម្រិតណាបងប្អូនហ៊ុនសែនមិនត្រឹមតែខុសនឹងច្បាប់ជាតិទេណាខុសទាំងច្បាប់អន្តរជាតិកម្ពុជាទៀតហ៊ុនសែននឹងមានទោសមិនត្រឹមតែគេព្យួរកទេណាបងប្អូនបើខ្ញុំមើលពីស្ថានតម្ងន់ទោសរបស់គាត់មិនត្រឹមតែគេព្យួរកគឺបើពេលដែលគាត់ស្លាប់ទៅឬគេប្រហារជីវិតគាត់ណាសូម្បីតែសាកសព
sạch nhất cua xa buôn từ cô nó nơi lơ bị phục lộ nó sơ tại miên máu bà bồn ai bảo miên bánh toa tại đô từ cô đô chứ mà bạn ai cho bạn nhớ mơ vì than tầm nguồn này nơi ca bằng plan chụp than tầm nguồn này chạy sản cam ca khôi khát nơi cho sản bạc chết tật đầy bạc máy thông thay nát bà bồn được nhóm thu lọc lại hai bà bồn sẽ đập rồi cơ mà sẽ đập mà đăng tích nhóm tha rừng bóng khá đây là Campuchia cứ Campuchia mới tầm nguồn thuôn chương kì mình hiếp khối khát nguồn thô chiếc bóng khá đây ta và chia chuẩn và chia chuẩn bóng khá đây kì cao đọc lắng tập ọc nếu bóng nếu kì kì đua rùm lùm ả rạp bóng đại ca này bạn kì xa chiếc dương tại kì đua rùm bán chốc bởi dương thuôn chiếc kì xu tại dương tốc đo là tiền bóng tốc ả mê nôm đại ca nó đo là tiền mẹ đấy chứ xử nô khí hôm xu tập căn bóng ôn tập ọc nếu ọc chá rùm là kì thuôn chiếc dương kì đua bán chốc bởi dương kì xa kế phụ đồ bàn cho bởi dương thương chứ kế tốc đoàn bề nạt thiệt tại vì phụ đồ rùm lùm anh đang bàn chiếc tập đầy dương cung cung anh đang nhóm đi dây chấm đạch nâng nhóm trăng chấm rít bọc ôn ai bọc ôn được ọc nếp chẳng là chấm đạch lúc nhóm khơi phía hai này phê nâng với chú bà bếch bọc ôn chú bà mẹn tên tâm ông bà nâng khấn ông cách bọc riêng phí bọn bàm nâng cách bọc riêng bằng bênh bằng thêm là bây giờ ai có trả năng tư Việt Nam cũng còn đòi sọp cho bà bình lên mà bố nè vì môn mình toàn sọp cho bà bê nữ hà sắp đi vì ở toàn cả hai ta mình toàn miên ca lê lạ à xo nào mỗi pi rất thạc ba sở mây bà tê và bê miên lê lạ chi à xo miên sở phía à nà mắt đâm tay pi rất thạc ba sở mây bà tê bê nó việc khai từ chưa rồi bọc cái đói đòi sọp cho bà thế đấy rất thạc ba phát đánh ca trả cô hôn đi mà bố không miên ở vây chỉ tì băng đi đôi khăm ai cầm chiếc cầm, bé lại khăm ai cầm chiếc cầm, cọc lăng, to và tiêm tiê, chuẩn bị bị phục lục, chuẩn bị chôn vào sọc khăm ai, trời bàn bên lòng khăm ai cho bậc căn thái chi yuốt, bà vợ đấy, đạo chòm, sẽ đạp ở tuần, bé lại phục quật trong mà luôn nơi thì công phun bông, trong mà luôn nơi lơ đây khăm ai hàng lớn đấy, khăm ai cả đá đấy. Mày cõng cho mình đấy mày cả đá tới bán ạ à nho thô ruột à nhà thô hôn sán cho bà can thác phụ quật chỉ ruột cho bà can phụ quật thác chỉ ruột bà pê duôn bất bà cót tới bán ạ à nhà thô rồi bà đại ca nữa bắt đó sức bắt đó ai cả xa đập bây ở xung rút ai cả xa đập bây ở duôn rồi nó sẵn vào khơi đấy khơi thác việc chú chặt mình thế là bọc ôn khám ai bọc ôn khám ai tại môi chung bệnh bị phục lục bọc ôn kết đó bê khám ai kì kéo thả dùn bọc bê dùn kì thả khám ai à, mình khóc bèo vậy đại sọc ai san này dây lên thế sọc ai san miết chết tần na bất bọc cắt khổng ca này dây mình sọc ai san sà mau sà mai chết tần dây hay sọc ai san trong dây ớt thế cứ miết chết tần na bất bọc cắt miết nè rung ai này dây phía xa nắng đầm ấy xa thơ tẹp mơ khám ai mới chưa chạp ạ khám ai bắt đầu cam và màn ạ nè bà bố nè mình mang chỉ rừng lấy sao thế xôm chùm riêng bà bố chưa được chết tổng ạc nếp chả năng khám ai kéo kì cháu thả dùn bà bê dùn kì bắt đầu sẽ chết ai can sẽ chết chứ khám ai ai cả xa cực quán rung nơi lên thực đầy khám ai xua thả khám ai chưa chạp thế bê chùm lạch nằm anh nâng rừng chùm bố chìa chùn chùm bố chết xa dưỡng á hai bà rừng cao bê rừng chết xa cứ tức đầy mình sum rùa mà nghe sum rùa thôi mấy ai duôn cột cột đời là luôn đứng tận đây cầm chiếc cầm á nhưng đang dùng tam chiếc bắp ăn trả chiếc nhầm dây thoi thoi tích chứ bà quân chọn thấy bà quân á sum phải tục bởi dây tam chiếc bắp dùng tam chiếc bắp ăn trả chiếc đấy mà đây là cầm chiếc cầm chứ bắt băng mà đây thằng bắt băng từ cầm ca cột cột rồi bỏ duôn á Việt Nam đó nghe cứ mệt hôm nay dương tranh sừng kềm thế hay mệt hôm nay dương cắt ao gì cứ mà đây tham nó không sớm mai anh ăn đi cùng bà bố thầy dù thà sớm mai anh ăn đi cùng nâng giang mạch thà sớm mai anh ăn đi cùng nâng cứ bà đây thà môn nâng anh ăn đi cùng ở đó bà đây thà rồi viên bà đây thà rồi viên xiêm hay nâng dùa nâng kì chẳng bì nâng kì chư diêm chạy khả nè bố chư đi bà tay cà mà chia nâng kìa bì xiêm mà cả nát bẹc ra tôi lên mấy con tôi nó xiêm bẹc ra mấy đây tôi lên mấy con tôi cá dùn khởi nhé hai này phải bật tay chân khán cái chưa diêm đám bay
ពុះជ្រាកប្រទេសកម្ពុជាចែកគ្នាដូចនំសមចឹងកាត់នំសមចែកគ្នាចឹងអញ្ចឹងខ្មែរក៏មានចំនួនតិចមានសង្គ្រាមច្រើនស្លាប់អស់ច្រើនអញ្ចឹងបើន័យថាមើលនរខ្មែរបរិជាខ្មែរព្រះអង្គប្រឹងអស់លទ្ធភាពក្នុងការតស៊ូបាទក្នុងការតស៊ូដើម្បីការពារទឹកដីរបស់ខ្លួនរហូតដល់មិនអាចការពារបានក៏អនុញ្ញាតឲ្យមានអាណានិគមបារាំងចុះមកគ្រប់គ្រងដើម្បីការពារទឹកដីហ្នឹងអញ្ចឹងពេលដែលបារាំងមកគ្រប់គ្រងបារាំងគិតថាបើនៅតែបន្តប្រគល់ឲ្យខ្មែរក្នុងពេលកលតិសៈដែលខ្មែរនៅទុនជ្រាយផ្នែកការពារជាតិវិស័យការពារជាតិសេដ្ឋកិច្ចនយោបាយអីខ្មែរនឹងបន្តបាត់បង់ទៅទៀតអញ្ចឹងក៏រដ្ឋាភិបាលបារាំងឬក៏អ្នកដែលគ្រប់គ្រងអាណានិគមបារាំងនឹងគឺគេកាត់ដីឲ្យវៀតណាមគ្រប់គ្រងនឹងទៅពេលដែលវៀតណាមគ្រប់គ្រងវាជារឿងមួយប៉ុន្តែក្រោយពីខ្មែរយើងមានរដ្ឋាភិបាលមួយក្រោយពីទាមទារឯករាជ្យពីបារាំងណាទាមទារឯករាជ្យមានភាពម្ចាស់ការលើទឹកដីលើប្រជាជនខ្លួនឯងគ្រប់បែបគ្រប់យ៉ាងហើយសួរថាពេលនោះយើងមិនទាមទារយើងមិនកតវ៉ាយើងមិនបើកឱកាសឲ្យប្រជាពលរដ្ឋបើកឱកាសតវ៉ាទាមទារតាមច្បាប់អន្តរជាតិដើម្បីទាមទារទឹកដីយើងមកវិញបងប្អូនដឹងហើយតាំងពីសង្គមរាជនិយមរហូតមកដល់សពថ្ងៃជាពិសេសអាសពថ្ងៃហ្នឹងដែលដឹកនាំយូរជាងគេជាង4ទសវត្សរ៍ណាបងប្អូនគឺមិនខ្វល់ពីទឹកដីខ្មែរតិចទេមិនខ្វល់ពីជនជាតិខ្មែរក្រោមអីមកតិចទេបងប្អូនអត់ខ្វល់ទេតែបើមានការខ្វល់ខ្វាយគិតគូបាននេះជំរុញឲ្យសិក្សាតាមច្បាប់អន្តរជាតិសិក្សាជាមួយមេធាវីអន្តរជាតិសិក្សាប្តឹងទៅពិភពលោកយ៉ាងម៉េចយ៉ាងម៉េចឲ្យគេចូលរួមជួយក៏ហៅថាកាត់ក្តីដើម្បីទាមទារទឹកដីខ្មែររបស់ខ្លួនមកវិញតែអត់ទេបងប្អូនអត់សហការទេហើយអើមកបងើកតើយមកយរុំអត់ហ៊ានអីជាមួយយួនតែបន្តិចទេបងប្អូនអត់ហ៊ានអីជាមួយយួនតិចទេបាទមិនត្រឹមតែមិនហ៊ានជាមួយយួនទេខ្ញុំនិយាយបញ្ជាក់បន្ថែមគឺបានន័យថាឡើងកាត់អំណាចសពថ្ងៃនេះគឺដោយសារយួនមិនតុកបាទយួនមិនតុកយួនលើកដាក់មកបន្តុកខ្លួនឯងឲ្យឡើងមកកាត់អំណាចនៅលើទឹកដីខ្មែរគេគិតថាការណាបើប្រើមនុស្សចេះដឹងប្រើអ្នកមានសមត្ថភាពគ្រប់គ្រាន់មកគ្រប់គ្រងប្រទេសកម្ពុជានឹងគេអត់អាចបញ្ជាក្បាលបានទេគេអត់អាចយកទឹកដីខ្មែរបានទេបន្តិចម្ដងតិចម្ដងរបៀបហ្នឹងទេអញ្ចឹងមានតែដឹកលើកអាមេរិកដំលងងងបន្ទប់គឺហ៊ុនសែនហ្នឹងបន្ទប់ហ្នឹងឲ្យគេហៅថាសាហាវខូខើមានភាពក្លាហានមានគេហៅថាបាត់ដៃប្រឡាក់ឈាមហ្នឹងគេដឹងថាគាត់នេះគឺខាងកាត់ខាងសម្លាប់លេខ1អញ្ចឹងគេអាចប្រើបានណាជាកូនជឹងរបស់គេឲ្យមកដឹកនាំគេលើកបន្ទប់ដឹកនាំនៅកម្ពុជាតាំងពីដឹកនាំមកបងប្អូនគឺបំរើផលប្រយោជន៍យួនជាតារាបបាត់បង់ទឹកដីខ្មែរជារៀងរហូតបន្តិចម្ដងតិចម្ដងបងប្អូនរំកិលមកតាមគោលព្រំដែននេះហើយគឺជាចំណុចដែលខ្ញុំធ្វើបទបង្ហាញជំរាបបងប្អូនថានេះហើយគឺជាមូលហេតុដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានការឈឺចាប់មូលហេតុដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរជុំវិញពិភពលោកក្រោកឡើងរាប់ម៉ឺននាក់នៅពេលនេះគឺដោយសារតែហ៊ុនសែនគាត់ក្បត់ជាតិក្បត់នៅប្រជាជនខ្លួនឯងទឹកដីខ្លួនឯងនឹងធ្វើឲ្យប្រជាពលរដ្ឋមានការជិះចាក់គេក្រោកឡើងហ៊ុនសែនអាចបានគិតពីកំហុសរបស់ខ្លួនទេសិក្សាពីកំហុសរបស់ខ្លួនទេមើលពីខ្លួនឯងទេថាក្រោកការដឹកនាំរបស់ខ្លួនឯងមិនសល់នៅរឿងអាស្រូវយ៉ាងម៉េចខ្លះមិនសល់នៅការបាត់បង់ទឹកដីមិនសល់នៅគេហៅថាសាក់សពមនុស្សមិនសល់នៅភាពអយុត្តិធម៌មិនសល់នៅភាពរងគ្រោះមិនសល់នៅភាពក្រីក្រវេទនាចំពោះប្រជាពលរដ្ឋខ្មែរកម្រិតណាហ៊ុនសែនអត់បានមើលពីខ្លួនឯងទេបងប្អូនអត់បានមើលទេខ្ញុំឃើញក្រោយពីព្រឹកមានព្រឹត្តិការពិភពលោកក៏ក្រើកប្រហែលថ្ងៃនេះមកហ៊ុនសែនចេញមកគំរាមដោយការដែលគាត់អង្គុយនៅក្នុងរដ្ឋសភា2005និយាយគំរាមប្រជាពលរដ្ឋខ្មែរតែម្នាក់ឯងហ្នឹងជាង5ម៉ោងបងប្អូននៅក្នុងរដ្ឋសភាហើយមកដល់ពេលនេះ2024នេះថ្ងៃ11សីហាកន្លងទៅ12សីហាគឺគាត់និយាយរាប់ម៉ោងទៀតបងប្អូនគឺនិយាយរាប់ម៉ោងគេធ្វើកាឡាយផ្ទាល់និយាយរាប់ម៉ោងទៀតគឺបានន័យថាទង្វើរបស់ហ៊ុនសែនអរិយាប័ត្ររបស់ហ៊ុនសែនអត់មានអីប្រែប្រួលទេតាំងពីដើមយ៉ាងម៉េចគឺយ៉ាងនឹងបងប្អូនគឺយ៉ាងនឹងគឺភាសាដែលគាត់និយាយមកវាមិនមែនជាភាសាមេរងនំទេហើយមិនមែនជាភាសាមួយតំណាងឲ្យខ្មែរដែរភាសាដែលគាត់និយាយមកគឺតំណាងឲ្យយួនសត្វសត្វប
bà đây là phía xa có con này gì mà cứ chỉ phía xa piêl phía xa chuôn piêl lắm ông bố nè này dưới cầm một riêng khám ai sắp sát mà có bà bố chìa bà khám ai này dưới dàng mấy chắc nhóm chạch trong đôi khả đôi này dưới đã tầm nê từ lâu sợ trầy đại chô ruông bà chàng năng quát đại quát chọn bà căn đại chìa bộ tiêm cao chứa bắp chăng bà đô rùm lùm rốt thang bà sọp bà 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 ấy dàng mấy chàng mà nó quát đã tầm nê thả xông oi mềm mai ở môi chỉ vật xông oi mềm mai xông oi bật bật đây bật con hay bỏ ra nó xông oi chuốc cực thân nặng ấy rồi chắc bao nhiêu đứa có xảy ra ảo vây đã quát đã tầm nê cứ thua nà bố không chứa bật mai nhớ xua thả tầm nê đại quát đã nâng nhâm xông chứ lại tòm nâng video clip đấy đại quát like show bảo man bày màu chiến đó bố tầm ní đại quát đại từ lơ chun rum chết khăm ai từng ao khnien á khăm ai sanh hai chết cất tất đây từng ao khnien á tầm ní từng ao khnien từng ao nung đừng thẹt từ lơ kro sa hòn sàn bạ pu hòn sàn từng ao mập hòn bên đường từ tôi rong được phép cái ai cả hai từ tua rong được phép bạ bay từ ní sạc cam đôi chảo bay đại quát đại tầm ní từ lơ chết sa khăm ai giờ này bù dương nẹt rong kro bạn bù dương nẹt rong cro dương cư chia mà nu xa xa âm dương ắt chờ luôn chùm này thơm bơ rõ đây luôn chùm này bằng plan chết các bọt chết tật đây ắt miên đây chẳng bằng gì dùng từ tam trư đây cam phật sa sơn na dương ắt ban luôn chùm này thơm bơ rõ thế chẳng dương nơi tay chia mà nu lọ đầm nang ao sụp hiu vẽ lọ cư dương từng ắt nia không niệm khăm ai sơn na chết đó chẳng ca na bao mà nu lọ mình ai đo tu rong nơi nơi tụm nia đã hôn sai đã mà dương thế miễn tại hôn sai tới con này dây tăng ba má nó cứ ban đây tụm nia tăng on đó cả đã ban đặt xa tăng on nó nung thẹt tới lơ kêu xa bạ phụ robot đại ca hôn sai tăng on mẹ thẹt mà lơ bọc ôn đấy bọc ôn đã cầm riem cướp bay cướp giang này dây cướp bay cướp giang là hốt quật bọ sai nơi chìm nơi môi tha rước đây ở quật đọ đây buồn khét đấy ơi con dọc tới đã đây nè đó đây một khán cho ta đã đây nè đã lơ mê chứ đừng giờ mày phía xa phía xa pin đó phía xa không biết tầm nô khó trời bao vốn phía xa bóc xa nè phía xa chùm lơi bóng phát ra hôn xa đang chùm lơi mang tên vào bộ đó tam phân tư tư tên này dây lại to cho môi bởi chìa bởi đòi xua tới dùng từ lơ hai phá là bếp nê là bếp nông dõi chìa bởi đòi lên bạch chăm prao phía xa cầm riêng prao phía xa đã tùm đi bạch nê tùm đi bạch nê tùm đi bạch nê quá chỉ tìm phần năng hay ban này tha hôn san rung rất tại thưa rung ở cọ rung rất tại bậc cao được phép ở cọ đại thưa ở bây giờ bậc khăm ai mình ai ở thưa mất và to tiền bản men bây giờ ca phật không bao đây tha cọt thưa rung ở cọ luôn còn hay cọt mình prom từ tua khó trời mà prom từ tua khó trời này dây rung lo lo mà ở bây giờ bậc mình vô bây giờ bậc làm việc gì làm việc nuôi vô tới làm thà rung cách prom priêng vì bọt ruộng kia đầm bon trai cao đại miền Campuchia liêu Việt Nam để hai cái taxi LV nâng việt con từ chè ca ruộng kia không cả vì bọt ruộng kia rồi có tây sĩ cho ruộng kia rồi có thơ phát và giao na muôi nâng không đầm bon Asia kia nâng ruộng kia nhưng mà mét chè ca thôi bắt băng thập tay phim tới bằng hai phần mau hai chiếc xe bằng hai phần mà phải pram cho năm mà nữa coi pi mà cao nâng nơi đập bắn áp bắn rung khnien xua thà ta Campuchia từ tour ban sớm mất tập hoài kha từ tour ban được ca áp bắn ấy kha từ tour ban được hiện liệp át tháp và giao được ca áp bắn năng nhiều mấy kha và chia chun buôn khai được bao nhiêu từ tour ban nơi át tra được ca cắt một thoi phim cây cỏ ban bằng man phía rồi ca phía thôn thiên thoa mà chết ban bằng man phía rồi không biết ca phía không biết từ tuổi ba tham gia đào bơm chia bớt sợi tế bắp bún miền tây căn tây bị nước căn tây ăn rải thay tiếp khai buồn nước bọc bơm từ vô là khai buồn nước cứ miền sắc đan nó bùn khăng na trong sầm bát rất là nặng chết nước cứ mà hà sa khai buồn nước bọc bún miền rải từ từ cứ bọc hết hay miền cả lạnh khát nó bon khát viên lắc cả nặng thom mà chết mà bún bờ thom mà chết phong hay lắc cả nặng phun mà sang giúp ta sang phong từ tại thà sự trơi là mồm trong cắt khẹt năng ạt bán nào mà bốn chứ khẹt phù mà sao dù ta sao ba phù mà sao dù ta sao được cái lấy là nó chô từ cặp rơi hơi chênh mà bánh sơ đã chênh mà bán mà nó chênh tam lần nào
មានតែហើចូលទៅកាប់ហើយចេញមកវិញហើមកបានបានបើអញ្ចឹងទេមកឈូកបាយធ្វើដំណើរទៅគឺដោយលំបាកបំផុតបងប្អូនមានតាំងពីតំបន់កទុយនៀកនឹងក្តីហើយតំបន់យុទ្ធសាស្ត្រមួយចំនួនក្តីហើយនឹងរ៉ែធនធានធម្មជាតិនឹងគឺមហាសាលហើយខេត4នេះបងប្អូនអញ្ចឹងហើយបានគេព្យាយាមធ្វើយ៉ាងនេះឲ្យខេត្តទាំង4ដាក់រួមឲ្យប្រព័ន្ធរួមគ្នាដើម្បីផលប្រយោជន៍បំរើផលប្រយោជន៍មហិច្ឆតានយោបាយឲ្យយួនហូជីមិញអត់មានផលប្រយោជន៍ខ្មែរអីមកកាក់មកស្អីទេ25ឆ្នាំនឹងសួរខ្មែរបានអីខ្លះអានឹងយើងសួរដោយត្រង់ទៅកាន់របបដឹកនាំត្រកូលហ៊ុនដឹកនាំផ្ដាច់ការបន្តពូជទៅស្វែងយល់នៅចំណុចនេះបាទអូខេចំណុចមួយទៀតពាក់ព័ន្ធទៅនឹងការគម្រាមកំហែងបាទគាត់ប្រើណាគាត់ប្រើភាសាថាជួថាអា BM21 កងកម្លាំងប្រដាប់អាវុធឬក៏រត់ក្រោះរត់ពេះដែកគប់បែបប្រយ័ត្នហ្នឹងតើយើងគួរប្រើមួយណាណាគួរប្រើមួយណាប្រើ BM ប្រើរត់ក្រោះរត់ពេះដែកឬថ្មើរជើងក៏ភ្លើងត្បាល់ក៏ភ្លើងយន្តអីអីជាមួយនឹងពរដ្ឋខ្មែរយើងឃើញទេហ៊ុនសែនខ្លាំងបានតែជាមួយខ្មែរយើងហ៊ុនសែនខ្លាំងបានតែខាងសម្លាប់ខ្មែរទេបងប្អូនសម្លាប់អស់ជាង2លានអ្នកសម័យប៉ុលពតមិនអស់ចិត្តទេហ៊ុនសែនជឿយាមបង្កើតនយោបាយដើម្បីសម្លាប់ខ្មែរបន្តទៀតដើម្បីផ្គប់ចិត្តឲ្យយួនមកពេញមហិច្ឆតានយោបាយឲ្យយួនបានសម្រេចនៅផែនការអនុចិនគឺថាហ៊ុនសែននេះគឺមេរដ្ឋអាក្រក់ជាទីបំផុតដែលគ្មានមេរដ្ឋណាអាក្រក់សូម្បីតែមេរដ្ឋផ្ដាច់ការក្តៅវេណេស៊ុយឡាក្តៅនៅសេរីឬក៏នៅបង់ក្លាដេសគឺមិនអាក្រក់ដោយហ៊ុនសែនទេហ៊ុនសែនអាក្រក់ជាងគេពោះជាងគេកម្រិតដែលប្រជាប្រដ្ឋខ្មែរយើងមិនអាចទទួលយកបានហើយចាំមិនដឹងនេះខ្ញុំចង់ជម្រាបបងប្អូននៅចំណុចដែលអត្តភាពចម្រុចដែលសំខាន់ចំណុចដែលរសើបក្នុងបបហេតជាតិមាតុភូមិទឹកដីរបស់យើងទាំងអស់គ្នាឃើញទេគាត់កំរាមណាឃើញគាត់កំរាមប្រើកំភ្លឹងយន្តកំភ្លឹងត្បាល់ BM21 កងកម្លាំងប្រដាប់អាវុធដើម្បីបង្ក្រាបទៅប្រជាប្រដ្ឋខ្លួនឯងក្រោយពីគាត់បានមើលឃើញនៅព្រឹត្តិការណ៍ដ៏កក្រើកនៅកូរ៉េនិងជប៉ុននិងជុំវិញពិភពលោកក្រើកប្រហែលថ្ងៃកន្លងទៅហ្នឹងបងប្អូនគាត់ភ័យស្លន់ស្លោពេកដូរខោទៅដូរមួយថ្ងៃប្រហែលដងពជាគ្រប់បែបគ្រប់យ៉ាងគ្រប់កងកម្លាំងប្រដាប់អាវុធគ្រប់ស្ថាប័នទាំងអស់ឲ្យចេញសារគ្រប់គ្រងខ្លួនឲ្យចេញសារថ្កោលទោសទៅសិទ្ធិពួកអទៀមក្រៅច្បាប់គ្រាន់តែយើងឈឺចាប់ចំពោះការដឹកនាំរបស់គាត់គ្រាន់តែយើងចូលរួមចំណែកឈឺឆ្អែលបារម្ភភ័យខ្លាចបាត់បង់នៅទឹកដីបន្ថែមទៀតយើងឈឺចាប់នៅអំពើអយុត្តិធម៌ក្នុងសង្គមក្រោមអំណាចត្រកូលហ៊ុនហ្នឹងណាយើងឈឺចាប់យើងរងគ្រោះយើងតវ៉ាទាមទារដើម្បីយុត្តិធម៌តែបែរជាត្រឡប់មកវិញទៅផលតបស្នងត្រឡប់បានមកវិញគឺគម្រាមប្រើអាវុធគម្រាមប្រើគេហៅថាគុកជាចំណាប់ខ្មាំងបាទគុកជាចំណាប់ខ្មាំងបានបានន័យថាមិនដឹងថាបងប្អូនឲ្យបន្ទុកចំពោះហ៊ុនសែនហ្នឹងកម្រិតណាទេខ្ញុំគឺអតិបរមាឲ្យបងប្អូនអាក្រក់អតិបរមាអាក្រក់ជាទីបំផុតហើយបាទនឹងខ្ញុំចំពោះខ្ញុំឲ្យកម្រិតអីអាឲ្យបន្ទុកនោះគឺកម្រិតខ្ពស់បំផុតបាទកម្រិតខ្ពស់បំផុតសង្ឃឹមថាបងប្អូនក៏មិនខុសពីខ្ញុំប្រហែលដែរឃើញការប្រើកម្លាំងប្រដាប់អាវុធប្រើ PM ប្រើនេះប្រែនោះដាក់ទំនីប្រជាពលរដ្ឋសុទ្ធតែជារឿងអាក្រក់គ្រប់បែបគ្រប់យ៉ាងហើយសួរត្រឡប់ទៅវិញសួរថាប្រជាពលរដ្ឋខ្មែរជុំវិញពិភពលោកក្រោកឡើងរាប់ម៉ឺនអ្នកទាមទារតវ៉ាសូមឲ្យដកនៅកិច្ចប្រឹងប្រែង CLV សូមឲ្យដោះលែងអ្នកទុំអ្នកស្ការសូមឲ្យផ្ដាល់មកវិញនៅសេរីភាពយុត្តិធម៌លក្ខិបជារំតៃដល់ប្រជាពលរដ្ឋខ្មែរភិកច្រើនសម្រេចរបស់គាត់នឹងអាចមានទៅទៀមទាឲ្យដកហ៊ុនសែនឬក៏ដកអំណាចផ្ដាច់ការតកូលហ៊ុននឹងទេតែបើនៅតែរឹងតឹងនៅតែបន្តបំផ្លាញជាតិបំផ្លាញប្រជាពលរដ្ឋទៀតគឺប្រជាពលរដ្ឋប្រើជំរើសទី2គឺដកតកូលផ្ដាច់ការនឹងតែម្ដងបន្តពូជនឹងចេញពីទឹកដីកម្ពុជាដោយបងខ្លះដែរចឹងនិយាយគំថាព្រឹត្តិការណ៍នឹងវាមិនខុសអីពីបងខ្លះដែរប៉ុន្មានទេបាទហើយគំជាយើងប្រើកំភ្លើងតូចកំភ្លើងធំប្រើអាវុធគ្រប់បែបគ្រប់យ៉ាងនឹងវាអត់ទៅរួចទេវាអត់ទៅរួចជាមួយប្រជាប្រដ្ឋខ្មែរទេជាប្រដ្ឋក៏ខ្លែងបានន័យថាគាត់លែងខ្លាចស្លាប់ហើយបាទលែងខ្លាចស្លាប់ហើយពួកគាត់ដឹងហើយថាគាត់សុខចិត្តតលិកម្មដើម្បីជាតិរស់
ก็ต่อสู้ดำไปจีนรู้ก็คลายจีบ้าก็คลายจีสู้โดยบังคลาดได้สู้ทักเกคลายจีจีบรถกีรบกรอบเมินรบเรียนนักเกคลายจีกับปัจจุบันสลับเนี่ยนะก็คลายได้เนี่ยนะก็จ้องเอาจีบรู้นั่งได้ปนตายดำไปจีนรู้ก็เตยแต่ได้ขาดเตยแต่จูรุ่นเตยแต่มีการแลกบังอันนั้นเนี่ยสมจำเรียบถ้าไว้ได้ฮุนซานกับเรียมโดยปล่อยเจ้าโดยตัวกรุบใบกรุบยางไงให้กล้าแต่เป็นเรื่องก็เรียมตามอริยะในการไล่เหมือนตอกตัวแล้วคือปรากฏจากอาเมียทองชาวซาก็เรียมอยู่ไปจุนนี่อยู่ไปจุนนุสตรีนี่สตรีนุผมมัดแม่งี้พิศาสละทัวกรุบใบปัญญาเกิดเฮ้ยกล่าวอำนาจในการดังนอมบอกครูซาตะโกนคนนี่คือคนละทัวสละทัวจะติมพัดบอกได้ยื่นชุดจับยื่นจะแอดจัดเนี่ยจะตัวยอดบานมั้งวะปนนะยืมตัวมันเคยมีจำนวนหน้าได้อาจจะตัวยอดบานเลยสู้ถ้าบอมปนมาเซ็งเนี่ยได้คำลวดดองเต็มเนี่ยสกาตัวบอมเราระบบไอ้กากรุบใบกรุบยางเนี่ยเราหดดอนมือเคยขมายจุ่มไปพมลูกขมายกับพวกเราครูดักบรรดาซาขมายรองครูใบจะจอดประกันเนี่ยรองครูขมายได้ชุดจับจะปวดเชียนเนี่ยสไตสแต่ชื่อลูกการยุ่งยุ่งนั่นนี่ชื่อลูกการยุ่งยุ่งนั่นลูกไอ้ส่วนจบเรียบทักขมิ้นนั่นนะชื่อเต๋อโดยสาแต่เก็บชื่อจับจับปุ๊บการบัดบังเลยตัดไปจับปุ๊บอันเปื่อยอยู่ในท้อกร้อมอันนายในการดังนองรบตะโกนอันนี้จบส่วนมาเจ็ดโอเคโอเคอะไรจบไปมือเตี้ยยมส่งสายสอบตัวหนึ่งอะไรอยู่นาวัตราอะไรตะปุ๊บแล้วก็ไรก็ไรเล่นนาวัตราตามประตูอันนั้นไงยัยใครเตะกระหายดับกระหายจะโกนชกายจะจับกระทาบ้านหายแต่จะออกงาสปะหรือมัดหรือออกงาใส่ห่อกระทาบ้านเลยวิ่งขมิ้นกับนัดไม่ไปเอื้อเวียนนะบ้านลอยนะแต่เธอออกงานนะเพลียเพลียมวยลงไปได้มาเธอปุ่นหลอกก็เรย์บุญชั้นสู้ทับจังกรุ๊ปเคลียร์กับบ้านใครแต่จะออกงาไอ้เมียนนะเธอออกงานเต้คือการนี่ไอ้คือจะโกนชกายจะจับกันกรอนแต่ก็ตอนนู้นเอาร่วงนั่นดาวไปทั่วสกามพิบจมดูเกย์แต่ปั้นนั่นไอ้จังมาพยาสายนะกึมเรียบกึมเรียบเตอร์ไฮวันนะเอาน้อยเติมรู้ใจสมัติเพียบลัดเพียบคุณทอบ่าวไอ้อัดบานสมารมจึงไฮวันนะเลยอันนั้นรมจึงมวยไฮวันนะบานสมาร์ปอัดเตอร์รู้จะมวยไฮวันนะเลยเปรียบเทียบแต่จะมวยอาจสังหาในกรีนก็เหมือนอาสมาสังหาครับอาสังหาเมื่อตัวรูปเรียงกดนะจะสะจะไอเจ้าตัวเจี๊ยเจ้ากับว่าไอเมื่อตัวรูปอักกร้ายรูปสมบัติบางคนปนแต่ก็ดำกับเต็มในสการหนึ่งเพียบสมัตรังบ้าสังหาหรือบางคนขมายยังเซ็งเซ็งเทียบอยู่ไปจุนขมายจะตีสลายบางยังจะจราจรเทียบกู้ไอกรุ๊ปสลายจะตีหมดจังมาท่าหนูยืนก็เมื่อเคยแต่สมบัติไกลเมื่อไอเคยตอนอดดำกับเต็มนาสการหนึ่งใบดงบอกปกติถ้ากดปกติสมอตรังจะปวดจีดก็จีดอย่างไม่คลายอันนั้นจำเป็นหนึ่งมันแบบโดยอะไรนาวัตราเมื่อตัวรูปสังหารูปไอ้ใบนี้ใบนู้จีดราเร็บราไอ้บนใต้บ่าวเปรียบเทียบปีสละทอเปรียบเทียบปีก้นละทอให้หนึ่งการละบังจะพวกปอบหายจีดตึกใดคือเหมือนบานสมาหนึ่งบังโอนได้เจียบปลกรปลการดีบังโอนขมาอย่างจุ่มไปจุ่มไปลงไอ้อัดปานสมาตอนเดาซะจังขมิ้นต่ำไรน้ำมาโยไอมากับเรียมแต่เลื่อให้วันหน้าเกือบเรียมเลื่อนนี่เลื่อนอัดปานแค่เลยนะให้ยิ่งกระทำเบาเลยนาวัตรานั่นไงอาชกายจิ้งจำนั่นไงเวียคลังนั่นเลยก็เร่งตัวบ่งว่ายิ่งกระทำให้จะสโลปติ้งมาเปิ้ลได้จ้ะมาสโลปติ้งปุ่นละกอปุ่นละการนี่บอกโอนกาไปก็เร่ปะปุ่นก็เร่หรือก่อนเนี่ยได้มีสิทธิ์จิตกระเรนนั่งเอาคอนโทรลนโยบายดอกปุ้งกระปุ้งมาให้เมียหรือเปล่าสมได้ได้โจปุกพอยหรือเปล่าเกณฑ์นั่งให้ปันตายไปขมิ้นอัติปุลไอ้ขมิ้นเจียประยะเพียบไอ้ให้ก้มแต่ย้อนลอยหาแต่ลอยบังพลายจิตลอยสมองกรกลอยบอกปากเกลอกสีบอกปากเกลืองลุ่มแจ๋ละเวงลุ่มไอ้นั่งโยตือติงตะจัดปุลกรในกระเรนเตอร์อัดรวยเจ็บบางคนเตอร์อัดรวยเจ็บกระเรนก็ได้ในไทยก็ได้ในญี่ปุ่นก็ได้ในประเทศเซนเซนก็ได้จะเป็นอัตเตอร์รู้ใช่นะมีแต่เนี่ยคั่วแบบกองไงมีแต่เนี่ยได้มันคว้าเราไว้ซะนะบ๊อบโอนยมในจำจุดใดบอก
ទស្សនវិទូមួយរូបឈ្មោះផ្លាតុងគាត់និយាយថាមានតែសត្វប៉ុណ្ណោះដែលមិនខ្វល់ពីនយោបាយអញ្ចឹងអ្នកដែលមិនខ្វល់ពីរឿងនយោបាយមិនខ្វល់ពីសង្គមមិនខ្វល់ពីទឹកដីរបស់ខ្លួនណានឹងភាពអយុត្តិធម៌នៅក្នុងសង្គមរបស់ខ្លួនអ្នកហ្នឹងគឺមានអ្នកហ្នឹងគឺមិនខុសសត្វទេដូចផ្លាតុងគាត់និយាយថាមានតែសត្វទេដែលមិនខ្វល់ពីនយោបាយអញ្ចឹងមនុស្សក្នុងនាមមនុស្សសភាវៈជាមនុស្សដែលមានដៃមានជើងអវយវៈគ្រប់គ្រាន់មានមនសិការដំណតិខ្ញុំគិតថាមនុស្សគឺមានបញ្ញាពិចារណារកហេតុផលឲ្យបានប្រសើរជាងសត្វបាទមានពិចារណាញាណពិចារណារឿងល្អរឿងកុសលរឿងទឹកដីហ្នឹងគឺជារឿងល្អបំផុតរឿងត្រឹមត្រូវបំផុតការអភិវឌ្ឍជួយជាតិទឹកជួយទឹកដីគឺជារឿងល្អបំផុតការធ្វើបុណ្យសន្តានកសាងជាតិការពារជាតិសង្គ្រោះជាតិគឺជារឿងធ្វើបុណ្យមួយគឺជាការធ្វើបុណ្យមួយដ៏ល្អបំផុតធ្វើបុណ្យដ៏ត្រឹមត្រូវបំផុតខ្ញុំសូមបញ្ជាក់សាយថ្មីថាធ្វើបុណ្យកសាងជាតិជួយជាតិការពារជាតិនោះវាប្រសើរជាងធ្វើបុណ្យកសាងពហិកសាងកុដិសាលារាប់រយដងទៅទៀតរាប់ពាន់ដងទៅទៀតបងប្អូនគឺសំខាន់ណាស់បងប្អូនជាតិរស់ទៅសាសនារស់ជាតិរស់ទៅយើងទាំងអស់គ្នារស់ជាតិរស់ទៅយើងទាំងអស់គ្នាមានកិត្តិយសថ្លៃថ្នូរថាយើងមានជាតិយើងមានសាសនាមានប្រពៃណីទាំងអស់គ្នាអូខេនឹងបងប្អូនសូមបងប្អូនជ្រាបដល់ចំណុចនេះឃើញលេខណាវត្រាមកឆ្លើយតបជាមួយហៃវណ្ណាគឺតម្លៃមិនបានស្មើហៃវណ្ណាទេអត់បាត់ស្មើនឹងរោមជើងហៃវណ្ណាទេហើយកម្ពុជាយាមហើយឃើញមុននឹងដល់ដំណាក់កាលប្រមាថដោយហ៊ុនសែនទេមុនដល់ដំណាក់កាលប្រមាថហៃវណ្ណាសឹកក្មេងពីលក្មេងឆ្លើយជិះចុះគឺហ៊ុនសែនជាយាមលួងលោមទិញហៃវណ្ណាបញ្ចុះបញ្ចូលហៃវណ្ណាគ្រប់បែបគ្រប់យ៉ាងគេមិនចុះចូលគេមិនដើរតាមគេមិនខឹបអត់ជាតិខ្លួនគេដោយហ៊ុនសែនទៅជាគេចោតប្រកាន់លៀបពណ៌គេបែបនេះបើគំរាមគេរបៀបនេះរបៀបនោះជាដើមបាទគំរាមគេមិនត្រឹមមិនគ្រប់គ្រាន់ទេគំរាមដល់គ្រួសារទៀតវាអសិលធម៌គុណធម៌មែនទែនវាអត់ស័កសមជាមេរណមអត់ស័កសមជាមនុស្សទេអានេះគឺមានតែសត្វទេប្រភេទនេះគឺមានប្រភេទសត្វទេមិនមែនជាមនុស្សទេតែចំណុចដែលខ្ញុំចង់ចែករំលែកជម្រាបបងប្អូនឲ្យបានយល់ចំណុចនេះនឹងខ្ញុំឆ្លើយតបចំពោះលេខណាវត្រាថាខ្ញុំចង់និយាយខ្លីថាបើណាវត្រាឯងខ្លាំងណាស់ជាមួយអាស៊ីណនយមសេណនណាដែលអតីតប្រធានយុវជនសង្គ្រោះជាតិនៅករេងត្បូងទាញណាបាទអរគុណសូហ្វីសូភាគឺទាញស្រូបទាញពលករពលការនីយុវជននៅកូរ៉េហ្នឹងបានច្រើនឲ្យទៅគ្រប់គ្រងសម្ដេចពុកសម្ដេចផុយខ្លួនឯងឲ្យទៅបោះឆ្នោតឲ្យសម្ដេចពុកសម្ដេចផុយខ្លួនឯងតែផ្ទុយទៅវិញគ្មានអ្នកទៅគ្រប់គ្រងទេអារឿងក្បត់ជាតិក្បត់ទឹកដីហ្នឹងវាអត់ទៅរួចជាប្រយោជន៍ភាពស្អីឃើញខំប្រឹងហើយខំប្រឹងប្រជាយាមយកលុយមកទិញរពោះប្រភេទហ្នឹងទៀតណាបងប្អូនហ្នឹងហើយណោណាក៏ដោយណែឯងកំពុងតែល្បីកម្រិតណាក៏ដោយជាប្រយោជន៍កម្រិតណាក៏ដោយពេលណាណែឯងលក់ខ្លួនឲ្យពួកផ្ដាច់ការណែឯងខ្លាយតែជឿជួនផ្ដាច់ការគឺអស់តម្លៃស្មើពេលហ្នឹងគឺគេដកសូន្យស្មើហ្នឹងលែងមានតម្លៃលែងមានតម្លៃលែងមានគុណធម៌ពួកឯងបានរួមចំណែកក្បត់ជាតិក្បត់ទឹកដីខ្លួនឯងទៅហើយហ្នឹងចឹងអ្នកដែលក្បត់ជាតិក្បត់ទឹកដីរួមគំនិតក្បត់ជាតិក្បត់ទឹកដីនឹងហើយវាមានតម្លៃអីទៀតសម្រាប់ជាតិសាសន៍ខ្មែរជាប្រខ្មែរមែនទេសូមបងប្អូនពិចារណានឹងចំណុចនេះចឹងអ្នកដែលនៅបន្តបេសកកម្មរួមរួមគ្នាបាទតម្លាក់ឲ្យបាក់តម្លាក់ឲ្យពួកចូលរួមពាក់ឲ្យចិត្តដើម្បីចិត្តខ្មែរតែមួយសង្គ្រោះជាតិខ្មែរតែមួយនឹងវាជារឿងមួយដែលត្រឹមត្រូវបំផុតហើយដល់ដូចលោកសុភយាគាត់លើកឡើងគាត់ថាបើចង់ឲ្យខ្លួនមិត្តកិត្តិយសមានក្លិនក្រអូបមានកិត្តិយសថ្លៃថ្លានឹងគឺកុំទៅប៉ះពាល់កុំទៅសែកគប់ជាមួយបាក់ពួកត្រកូលហ៊ុននឹងតែយើងទៅភ្ជាប់នឹងគឺវាស្អុយរលួយដូចដុំលាមកអញ្ចឹងបងប្អូនបាទដូចដុំលាមកអញ្ចឹងឬក៏ដូចដុំភ្លើងអញ្ចឹងកាលណាបើយើងទៅប៉ះដឹងតែរលាដឹងតែរលួយធំក្លិនអាសោចអញ្ចឹងបងប្អូនដឹងហើយថាមេរណំដែលរួមគំនិតបំផ្លាញចិត្តទឹកដីក្បត់ចិត្តក្បត់ទឹកដីខ្លួនឯងគឺធ្ងន់ធ្ងរណាស់អញ្ចឹងយើងមិនគួរទៅសែកគប់មិនគួរទៅប្រស្រ័យទៅអ្នកតំណងហើយមិនគួរទៅបោះឆ្នោតអីឲ្យអីទៅគ្រប់គ្រងសាតរទេបងប្អូនដូចបងប្អូនរួមគំនិតបំផ្លាញចិត្តខ្លួនឯងបងប្អូនមិនបានចូលរួមជាមួយបកប្រឆាំងមិនបានចូលរួមជួយចិត្តក៏ដោយតែបងប្អូនគុំទៅចូលរួមសែកគប់សហការគ្រប់គ្រងជាមួយនឹងមេរណំផ្ដាច់ការតកូលហ្នឹងវាអសោចគេឈ្មោះដល់ជដូនជតាម៉ែឪរបស់ខ្លួនខ្ញុំឃើញកន្លងទៅ
บังคับเอาเกออสาโตปรจิพูนนอนได้จูได้จูได้จุยสิอภิอัตมีได้อภิอัตมียาวนะอภิอัตมียาวแต่อสาโตยังได้สกิมยังไปถอยจำแต่เป็นหน้าได้เธอตรมตรึบ่าเธอตรมตรึตตามสตองดาเธอตัวตัวบ้านพอประหยัดมากดับใบกาเปียจิตตะได้เป็นประกอบแม่นอันนั้นยืนซาโต้แต่บางครั้งก็หนักเป็นได้กับปงเธอให้เป็นนี่ไงเป็นแล้วกับกลายปีเกย์แต่หากจะบางการทานสัมผัสไงตีปรามกับเราเต้มาตอนเป็นนี่ตัวเชี่ยวประคายมุจจุนโยมัยใส่ตะโฮโยมัยตักภายในใจบัดใดมันดังสำนองดังนาได้ดังโกนโยบายในนาได้เคยเนี่ยสู้ถ้าบางโอนขมายมุจจุนนวลน่ะได้กดเรียนโซดบานตรำดิพลมตรำบักดบกระไรบักดบไอ้สัวท่ากดในยีเตยกับรัตน์นะมาเปรียบเทียบจำแนกดังบอกกดเตี๊ยบติดได้แท้เหมือนแอสกาดังกูเตี๊ยบปูชิดกูทลายทลาดองดองให้จิกากดมุ้ยดอกตรำเตยแทนทีโยมสนองตายเหมือนดัดปัญญาวันขมายังมูจันโดนมาปนเรียนได้เหมือนดัดปัญญาวันนักการปฏิเสธนักนี้นู่นตั้งใบจะโยมนักสกัดดังเตะคนไอ้ยกเตะร่วมจำไหนดำไปกับกบฏตัดใดคนไอ้เกี่ยวเรื่องสารทาคนทอมาเต้นตัวจีนไอ้มีจำแนกดังกับรัตนาเราเอาขยมเตะกับรูปตัวโบจีเตะเรียนโซ่จมูกขยมอัดเตะเรียนเตะโซ่ที่มวยได้มาปนจ้างขยมเรียนแบบวัดมวยขยมห้าปีนั่งตัดได้ขยมเรียนจับอนุบดในสลาบังต่อไปสกอลจีไลที่สามจีสามเศรษฐกิจขยมตัวต่อยมันดัดนั้นริบมันดัดสเพียสลาริบมันดัดสเพียเป็นน้องคือหลบใส่เข้าที่ดาบกอดเฟอร์กินอยู่สลาขยมเนรีนขยมริบอยู่มวยกอดดาวเป็นลื้อกลายเป็นกิจดาวสกตุจะเฟอร์บัดเทียนริบมันดัดสเพียขยมพนาวสลาขยมชมเรียนขยมชมเรียนมั้งขยมชมเรียนต่อยมันดัดไปกับเพียงมันดัดนั่งประวัติขยมบ๊อบโอนให้สู้ตั้งมันแพ้เราเรียนมวยขี้จะจับยมมันดัดบ้านไงแต่ขยมเป็นได้ยอสกตู้เหมือนนุกได้ก็บัดดังเต็มเนี่ยสกาจีดนะยืดตะลับตะลันมาเทอจิตครูในยุดักน้องยมยมทักคู่ขบากยมตะตัวยอดบานยมชกยมมันไปยอไปกับเพียบมันดัดเลยยอแต่ถ้ามันนุกมันดัดปนังกบาลนะกบาลจืดยมมันเต้นปวดสมวยได้ชนะต่อว่าอย่างมวยครูมองขนมสลาเรียนอ่ะครูน่าปังเรียนในยีแปะแปะแปะแต่เราแต่ควบคุมเลือกจึงหุ่นสายเนี่ยดังแต่ครูนุกโดบาลเลยโดครูนุกจังต่อบาลนะสกจัดเรียนมาตัดเปียตัดกับบ้านเอาจากพระโอครูได้การเชิงคนแซนครูได้หลุมเอียงแต่กระนั้นปะปิจิจุนโตเลือกเชิงผู้ไม่ได้นอนปฏิการนักยมอัดรู้จักเลยนักจุ่มคือผมวัดปัดบักยมในขนมสลาบ่าให้เป็นนุบบอลดังให้ขยมในเจ้าสังกาดในเจ้าสังในสกมาคือขยมเมียนผมวัดระเบียบดังขยมบ้านเธอรู้ใช่ไหมขยมเมียนแต่ตรึกไอ้ที่ขยมบ้านจูรุ่มเธอเรื่องนั้นหายประช่างรู้ใจบ่าวบอลจูนอมเจียบ่าส่งให้ส่งไอ้บังโอนไปชาหรือไงบ่าบ่มีจำแนกไปชี้มีจำแนกดังโสมยกจำแนกดังนั่งมาช่วยก่อสร้างจิตเยอะกาพีจิตตะใดระบายเยอะสุครุจิตมีตุภูมิบอกเยอะไอพอดปีกระดับใบในเมดนอมรายการจิมใส่ไอพอดปีฮานิเพย์ได้ประชมในกาบัดบังในท้ายแข่งมกเนื้อจังดับใบตบเนื้อฮานิเพย์ในกาบัดบังตะใดคือพุ่งเมดนอมรายการนั่งเช่นบางคนจุดจุดเบ้อละอ้อมาพอดายได้บางโอนบานเธอกระปุกเธอสักไงดีบ่าโอเคมวยเตี้ยยิ่งชายตอบแต่หนึ่งอารัตนานะอารัตนาบอกว่าอารัตนาโอเคมาสมทุนมารัตนาเถอะอารัตนาบุรุษกอกเรได้แก่ต่อตั้งจมุยยุบชนนักเรนเล่นติ๊กต็อกเล่นมาได้สุขุมไอ้เซ็งเซ็งเนี่ยให้จมเสกไล่ตอบมาท่าเกณฑ์ยี่ท่ากำลังจูรุมปฏิกรรมนักเรขับบงนักจับปนไอ้นั่งจับเส้นนักเรียนตะบนกระทามีจำนวนประมาณ500เนี่ยเนี่ยเกบัดเบาสไลด์เลยมาในสุขุมเฟซบุ๊กกระทาเกเอาจำนวนจ้าได้500เนี่ยกระทาอ๋อจ้าจำนวนปนังที่ย่อมฉลองสไลด์ต่อเตอร์รัตนะถ้าไอ้ดังหายทารัตนะไอ้มีภายในปีมีแต่เจี๊ยปีมีหมอดมวยมีจะเมาខ្ញុំគិតថារតនៈឯងអត់តន់ខ្វាក់ទេណាមានតែមេដឹកនាំរតនៈឯងទេបានខ្វាក់បានមើលអត់ដឹងតែរតនៈឯងអត់តន់ខ្វាក់ទេតែរតនៈឯងព្យាយាមធ្វើខ្វាក់ទាំងផ្នែកនៅភ្លឺដល់ចំណុចហ្នឹងខ្ញុំនឹកឃើញការព្រឹត្តិការណ៍បោះឆ្នោតអាណត្តិទី5 2013ហោះហែមកពេលនោះ
គឺអ្នកសារព័ត៌មានជាច្រើនរបស់គណៈបកប្រជាជនត្រជើងគណៈបកប្រជាជនជួបឃើញសកម្មភាពក្បួនបាតកម្មក្បួនដង្ហែរបស់គណៈបកសង្គ្រោះជាតិអីផ្សេងផ្សេងអត់ហ៊ានថតទេគេហៅថាពួកអាជួបហើយមិនហ៊ានថតខ្ញុំនៅចាំពេលហ្នឹងគឺមានសារព័ត៌មានហង្សមាសនេះមួយជួបមិនដែរហ៊ានថតទេគេហៅថាអាជួបមិនថតនៅគេនៅចាំអានឹងមួយប៉ុន្តែផ្សេងផ្សេងទៀតដូចជាផ្លេចហ៎បងយូរឆ្នាំតើអាជួបមិនហ៊ានថតហ្នឹងគឺហង្សមាសហ្នឹងហើយមិនថាតែសារព័ត៌មានទេសូម្បីតែលេខសង្គម Facebook របស់គណៈបកប្រជាជនជុំវិញភូមិលោកចឹងដូចគ្នាគឺជួបបណ្ដាហ៊ានថតយកអារូបភាពពិតចឹងយកទៅផ្សាយទេថតតែចុងកតុយមនុស្ស4 10នាក់100នាក់អីឈរហែហមឯងជួការគេសម្រាកគឺកតុយខុយឈរនោះយកតែអានឹងឯងយកទៅផ្សាយថាមនុស្សចូលរួមប្រមាណប៉ុណ្ណេះប៉ុណ្ណោះអ្នក100នាក់50នាក់អីចឹងដែរដើម្បីប្រឡប់ព្រឹត្តិការណ៍ឲ្យពួកអ្នកគ្រប់គ្រងគណៈបកប្រជាជននឹងគេថាបកប្រឆាំងវាចង់រលត់រលែងអស់ពីផែនដីហើយគ្មានអាណាប្រឆាំងអីទៀតទេវាអស់មនុស្សហើយមើលតែសកម្មភាពចូលរួមបាតកម្មទៅអត់ទៅមានមនុស្សផងណាវាយកទៅឃោសនាបោកបញ្ឆោតប្រជាពិធប្រជាប្រដ្ឋយើងនៅលើបណ្ដាញសង្គម Facebook នោះសារព័ត៌មាននឹងតទៅទៀតណាបងប្អូនអញ្ចឹងបាទខ្ញុំចង់លាតត្បាងចង់បង្ហាញការពិតថារឿងនៅកូរ៉េខាងត្បូងព្រឹត្តិការណ៍កូរ៉េខាងត្បូងនិងជប៉ុនជុំវិញពិភពលោកថ្ងៃ11សីហាកន្លងទៅជាពិសេសនៅកូរ៉េត្បូងខ្ញុំស្ដាប់យ៉ាងយកតាមព័ត៌មានជាពិសេសតាមព័ត៌មាន Cambodia Daily លោកតាំងសារ៉ាគាត់ទៅនៅនឹងផ្ទាល់ហើយបងប្អូនយើងយកផែកសំខាន់សំខាន់បាទត្រាក់នាំយកទៅឡាយតលនៅកន្លែងនោះគាត់បានផ្ដល់ព័ត៌មានមកថាប្លុកដែលយើងទីលានប្រជាតេតៃដែលយើងសុំគេបងប្អូនសុំគេធ្វើនៅកូរ៉េខាងត្បូងនោះវាមាន5ក្នុងទីលានប្រជាតេតៃវាមាន5ប្លុកបាទប្លុកសំខាន់គឺមាន5ប្លុកដល់ពេល5ប្លុកនោះវាពេញអស់ហើយបងប្អូនណាពេញអស់ដោយពលករខ្មែរយើងដោយបាតករខ្មែរយើងទាំងយុវជនទាំងយុវវនារីការប្តីកូរ៉េប្រពន្ធកូរ៉េលោកគ្រូអ្នកគ្រូអីផ្សេងផ្សេងហ្នឹងសរុបមកគឺបានន័យថា5ប្លុកគឺពេញរហូតដល់ប៉ូលីសអ្នកគ្រប់គ្រងនៅសន្តិសុខនៅក្នុងក្បួនបាតកម្មហ្នឹងគេបានស្នើសុំមកគេហៅថាគណៈគ្រប់គ្រងនៃក្បួនបាតកម្មណាសូមឲ្យកាត់បន្ថយអ្នកចូលរួមសូមឲ្យអ្នកដែលកំពុងតែធ្វើដំណើរមកសូមឲ្យត្រឡប់ទៅវិញចុះឬអ្នកដែលរៀបនឹងមកសូមមិនបាច់មកទេសូមយកតែប៉ុណ្ណឹងបានហើយដើម្បីគ្រប់គ្រងស្ថានភាពសួរថាប៉ុណ្ណឹងទទួលយកបានទេបងប្អូនខ្មែរជនរួមជាតិពិភពលោកប៉ុណ្ណឹងទទួលយកបានទេអរតនៈប៉ុណ្ណឹងទទួលយកបានទេលោកហ៊ុនសែនហ៊ុនម៉ាណែតនិងអាណាវត្រាឯងធ្វើនៅនឹង4ឆ្នាំឯងតែបានកសាងកម្លាំងបានប៉ុណ្ណឹងទេកម្លាំងយុវជនយុវនារីកម្លាំងនៃការឈឺចាប់រាប់លានអ្នកនឹងរាប់ម៉ឺនអ្នកនឹងបានទេចម្លើយថាអត់បានទេតែរួចទេហើយតាមការកាននីប៉ាន់ស្មានរបស់គាត់បោកទៅលើក្បួនរថយន្តធំៗដោយឡានក្រុងបឺសធំៗហ្នឹងតែគាត់ជួលមកមានឡានមួយមាន40នាក់50នាក់អីចឹងទៅហើយរាប់សិបឡាន20ឡានជាងអីចឹងទៅ30ឡានសុទ្ធតែមនុស្សអានោះគាត់បោកជ្រុងមួយប្លុកមួយប្លុកមួយវាចូល20ឡានបឺសហើយចុះ5ប្លុកតើមានប្រមាណវាមនុស្សច្រើនណាស់ហើយនឹងអ្នកដែលមកដោយថ្មើរជើងអ្នកដែលមកដោយឡានតតខ្លួនទៀតបាទមកដល់ឡានតតខ្លួនគឺច្រើនមែនទែនបាទអ្វីដែលអរតនៈដែលផ្សាយផ្សាយនេះគឺជាការផ្សាយបំពល់ទេការផ្សាយបន្តបន្ថោកបង្ខូចនៅគេហៅថាកម្លាំងនៃការចូលរួមកម្លាំងនៃការក្រោកក្រងរបស់បងប្អូនអ្នកស្នេហាជាតិយើងអ្នកចិត្តតៃយើងចង់បាននៅយុទ្ធធរសង្គមមួយជាពិសេសគឺគាត់ចូលរួមចំណែកការពារចិត្តទឹកដីរបស់គាត់នឹងគឺបានន័យថាការផ្សាយនេះគឺផ្សាយបំបាក់ស្មារតីមកយើងឆ្លើយតបថាមិនមែនដូច្នោះទេអញ្ចឹងអ្វីដែលរតនៈឆ្លើយនេះគាត់តែជាការបន្លប់ព័ត៌មានទេបងប្អូនការពិតមានប្រជាពលរដ្ឋយើងយុវជនយើងចូលរួមច្រើនណាស់បាទបានន័យថាច្រើនបាទច្រើន10000អ្នកជាង20000អ្នកតាមអ្វីដែលពួកគាត់អះអាងជាង20000អ្នកក្បួននៃការចូលរួមបដកម្មនៅកូរ៉េខាងត្បូងកន្លងទៅបាទអូខេឥឡូវសរុបមកវិញអ្វីដែលហ៊ុនសែនបានឃើញព្រឹត្តិការណ៍នៅកូរ៉េនិងជុំវិញពិភពលោកហើយបានធ្វើឲ្យហ៊ុនសែនជ្រួលច្បល់បញ្ជាកម្លាំងប្រដាប់អាវុធទប់ស្កាត់រៀបរាំងដោយការ9វិជ្ជការដូចគ្នាបងប្អូននេះស្លន់ស្លោមកបញ្ជាទ័ពនេះទ័ពនោះបកាអសន្នគ្រប់បែបប្រយ័ត្នដូចកោតសង្គ្រាមកលយុគខ្ញុំគិតថាការពារព្រំដែនការពារទឹកដីខ្មែរយើងដែលយួនរំកិលមក
รูสีมันก็โจมาโดยประชังจะมวยขมายคือไอจะมวยนึงปัดกอไอประมาณเมินเนี่ยนั่งยกกระทะวิ่งบอกประชาชนทั่วสกังเพียบบานไปนั่งมันนั่งทางกาเปียตกใดยังบานขนาดนั้นที่ปัญไตตัวตัวมันคือฮอนเซนประชังบานไตจะมวยขมายคือไอที่จังฮอนเซนดาวจีบจับไพ่มาปนอำนาจประการตะโกนคนมาตอบปุ่นดาวตีมันจับไพ่ดาวเตียมจะพายส้มออยโกนขมายต่างคนนี้ชีพในจังหวัดนี้ให้นั่งปัดต่อจูรุ่มต่างคนนี้ดำไปไปสกัดกรรมเชี่ยวประวัติศาสตร์ระบายเงินตัวบานจุกใจดำไปแก้ตีตักได้ในสกุลจีนเมตตาภูมิกระโดดเจสกุลเมตประเชี่ยวประวัติขมายเยอะต่างคนนี้